អឺលោកតាស្មីត ក្រែងតាថាចង់ទៅបន្ទប់ទឹកតើមែនទេ? អូ មែនហើយ។ អូ អាចជើកបន្ទប់ទឹកទៅតាមណា? ដើរទៅត្រង់ឲ្យបត់ស្ដាំតាណែ ហើយមើលជួយអាចចាត់ទឹកឲ្យស្អាតផងអា កុំឲ្យសល់ក្លិនស្អុយវើយ។ តយូចាឲ្យឯងអា អាចឆ្លើយ អេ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  លោកតាកាលពីមុនធ្វើការអីដែរ? អាយ កាលពីតានៅកន្លោះនោះ ទៅចំតាត់គូដោយគេដោតធូបនៅវត្តភ្នំអាចៅ តែឥឡូវឈប់ហើយ ឈឺពេក។ ចឹងលោកតាធ្វើការអីវិញទៅ? លាលែងពីតំណែងនឹងមក តាទៅធ្វើការបរៀនចម្រៀងនៅប៉ុស្តិ៍ទូទស្សន៍ CTN អាចៅ។ ចុះលោកតាចេះច្រៀងបទទំនួញប្រែតអត់? អូ កុំថាឡើងចំនួនប្រែថា អញចេះច្រៀងបទសារវ៉ានរំវងឡាំលាវទៀតហ៎ នោះមើលរូបថតទាំងអស់ហ្នឹង សិតតែជាសិស្សរបស់តា។ អានេះព្រៀបសម្បត្តិជាមួយនឹងក្រុមចចកសមុទ្រណាចៅ ហើយអាមួយនៅខាងលើនោះ ប្រិយមិត្តរបស់តា វាស្រឡាញ់តាណា វារត់មកឲ្យតានឹងសញ្ញាលើគូតវាមួយ ហើយសុំថតរូបជាមួយតា។ អើយ គាត់អាណិត។ ហើយអាមួយជីបោនេះគឺណយវ៉ាណេតនៅក្មេង វាហាត់ចម្រៀងមួយតាតាំងពីក្មេងរហូតដល់ធំឡើង វាអត់ល្បី វាល្បីពេលចាស់នឹងអាបត់តម្រៃជន់ខ្លាខ្លាខំដៃជើងនោះ។ អាហើយអាពីរអ្នកចៅកំពុងអាកាសហ្នឹង អាហ្នឹងឈ្មោះទឹកវិជ្ជការនិងណយវ៉ាណេត វាមានរហស្សនាមណាចៅ អាមួយឈ្មោះក្បាលដើក ហើយអាមួយទៀតឈ្មោះអាមកខ្មោច។ តែពីរអ្នកហ្នឹងឥឡូវចេញ CD ច្រើនណា ល្បីរបស់វា។ ចាំឲ្យធ្លាប់ស្ដាប់ហើយមែនណា? ធ្លាប់តាលោកតា។ អូ អាជើក៏ខ្ចីសភៅសិចនេះមើលសិនមកនេះ។ អូ អាអែមហួរសិតតែស្រីអាតមក ចា យកមកពីណានេះ? អញឃើញនៅកន្ទប់ទឹកមិញហ្នឹង ចេះតែយកមក ចង់ជែពី3ថ្ងៃបានអត់? ហេ អញកាលសងអញវិញទៅ អាទៅ អញមិនថោកទាបទេ អញច្រើនជួយឆ្នាំចិនហើយ អញយកមកឲ្យវិញ។ ហើយតោះ សងអញតាមវាយដល់ផ្ទះហើយ។ អើទៅមកឆារីទៅមើលមួយតា។